បាទសូមអរគុណការគោរពជំរាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទសូមស្វាគមន៍លោកអ្នកចូលមកកាន់ឆានែល ពួកគេយកប៉ុនធ្វើជាទីផ្សារដែលជួយគេ100 ដុល្លារ
ជួយសារព័ត៌មានចុះផ្សាយអស់1000ដុល្លារការប្រតិកម្មឆ្លើយតបការលើកឡើងរបស់តារាចម្រៀងពេជ្រសុភីកាលើនេះហើយទើបថាកែហាងពេជ្រអ្នកស្រីត្រីដាណាយល់ថាតារាចម្រៀងរូបនេះនិយាយចង់សម្ដៅលើខ្លួនទើបអ្នកស្រីបានរៀបចំពិធីស្បាត់ស្បែរហូតមានការរិះគន់ពីតារាពហុជំនាញខាត់សុខីមនិងមានការបញ្ដាស់គ្នាទៅវិញទៅមកពីអ្នកស្រីត្រីដាណាដោយបានរៀបរាប់ខាងលើបាទព្រមិត្តជាទីគោរពនិងជាទីមេត្រីបាទនេះគឺជាការចុះផ្សាយរបស់គេហទំព័រនគរធំបាទនៅក្នុងនោះគឺខាងគេហទំព័រនឹងបានដាក់រូបធំធំតែម្ដងនៅមុខកាសែតតែម្ដងបាទដោយដាក់ថាថាកែមាសពេជ្រត្រីដាណាខាងពេជ្រសុភាពលះខាត់សុខីមបាទបាទហើយតទៅទៅនឹងរឿងនេះក៏យើងឃើញថាមានភាពស្ងប់ស្ងាត់ទៅវិញហើយបន្ទាប់ពីអ្នកស្រីត្រីដាណាបានប្រតិកម្មខ្លាំងខ្លាំងចំពោះអ្នកនាងខាត់សុខីមហើយក្នុងនោះតាមរយៈសារចុងក្រោយរបស់អ្នកនាងខាត់សុខីមក៏បានធ្វើការបង្ហោះហើយមានការសុំទោសផងដែរបើសិនជាការលើកឡើងរបស់គាត់នេះវាប៉ះពាល់ទៅដល់អារម្មណ៍របស់អ្នកស្រីត្រីដាណាបាទដល់ក្នុងនោះគឺសារចុងក្រោយរបស់អ្នកនាងខាត់សុខីមបានលើកឡើងថាខ្ញុំនិយាយខ្ញុំហ៊ានទទួលថាខ្ញុំនិយាយត្រង់ទៅចៅសូមជូនពរចៅឲ្យមានបានរហូតអរគុណចៅដែលមានចិត្តមេត្តាដល់យាយតែយាយមានប្រហុកស្អីហើយសូមទោសដែលនិយាយទៅចៅរើសដាក់ខ្លួនយាយនិយាយមិនចំពោះអ្នកណាទេអត់បាននិយាយចំឈ្មោះទេហើយការសរសេរយកពីគេដែរនឹងគិតមិនទៅចៅខឹងហើយនេះគិតទៅអ្នកមានសម័យ2020អញ្ចឹងណសុំទោសប្អូនទឹកចិត្តប្អូនបងអរគុណបាទនេះគឺជាសារចុងក្រោយរបស់អ្នកនាងខាត់សុធីមពាក់ព័ន្ធទៅនឹងករណីនេះបាទបាទហើយតទៅទៅនឹងរឿងនេះដែរតើបងប្អូនយល់យ៉ាងណាបាទបាទហើយខ្ញុំបាទមិនវែកញែកតទៅទៀតទេបាទក៏ព្រោះថារឿងនេះមានតែភាគីទាំងសងខាងតែប៉ុណ្ណោះគឺជាអ្នកបញ្ចប់បាទក៏ព្រោះថាបើយើងវែកញែករកខុសរកត្រូវនោះគឺរឿងនេះនៅតែមិនទាន់ចប់ហើយនៅតែមានការសាច់ទឹកដាក់គ្នាបន្តិចណាក៏ព្រោះថានិយាយមែនទែនទៅអ្នកទាំង3សុទ្ធសឹងតែជាអ្នកដែលមានគេស្រឡាញ់ចូលចិត្តច្រើនបាទអញ្ចឹងទេរឿងទាំងអស់នេះវាតល់តែយើងទាំងអស់គ្នាផ្ដើមដោះស្រាយហើយបញ្ចប់រឿងឈប់បង្ហោះសារឌីមដាមគ្នាតទៅទៀតក៏ព្រោះថាដូចពាក្យចាស់លោកថារឿងធំធ្វើឲ្យវាតូចរឿងតូចធ្វើឲ្យវាទៅជាអត់រឿងបាទអញ្ចឹងមានន័យថារឿងនេះជារឿងតូចទេដូច្នេះភាគីពាក់ព័ន្ធទាំងអស់ធ្វើរឿងតូចមួយនេះឲ្យទៅជាអត់មានរឿងអីកើតឡើងហើយបើសិននៅតែបន្តនោះខ្ញុំគិតថាវាអត់មានអីចំណេញតទៅទៀតទេព្រោះជឿថាពួកគាត់ទាំង3សិតសឹងតែជាបុគ្គលដែលមានកេរ្តិ៍ឈ្មោះនៅក្នុងសង្គមដូច្នេះជឿថាគាត់មិនយករឿងតូចតាចនេះអូសបន្លាយតទៅទៀតទេបាទអរាយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា